គេមិនចូលចិត្តយើងមិនមែនមានន័យថាយើងអន់ទេពេលខ្លះយើងល្អជាងគេក៏គេមិនចូលចិត្តយើងដែរចុះរឿងអីហេតុអីបានយើងត្រូវតម្រូវខ្លួនឯងតាមចិត្តគេគ្រប់ពេលវេលាបើអ្នករកឃើញគោលការណ៍មួយដែលត្រឹមត្រូវសម្រាប់ខ្លួនឯងហើយកុំខ្វល់គេរាប់បានរាប់គេរាប់មិនបានក៏ហីទៅរាប់បានរាប់មិនបានព្យាយាមរាប់ហើយបើរាប់មិនកើតគឺស្គាល់គ្នាធម្មតាអ្នកខ្លះនិយាយថាបើមិនចេះផឹកស៊ីបើមិនចេះដើរលេងបើមិនចេះមានស្រីក្រៅហ្នឹងគឺចូលគេមិនចុះទេហើយបើចូលចុះហ្នឹងសួរថាបានអីហើយបើចូលចុះហ្នឹងសួរថាចូលទៅណាត្រូវចាំរឿងខ្លះបើមិនចង់ធ្វើកុំធ្វើបើមិនមានប្រយោជន៍កុំធ្វើបើយើងគិតថាមិនគប្បីនឹងខ្លួនឯងគឺកុំធ្វើទោះគេចូលចិត្តឬមិនចូលចិត្តក៏ហេតុទៅជារឿងរបស់គេទេចូលបាក់គេមិនបានស៊ូរស់ម្នាក់ឯងទៅក៏វាមិនស្លាប់ដែរអ្នកខ្លះអត់ហ៊ានរស់នៅជាខ្លួនឯងទេធ្វើនេះខ្លាចគេទៅធ្វើនោះខ្លាចគេថាធ្វើអីបន្តិចខ្លាចគេមិនចូលចិត្តធ្វើអញ្ចេះខ្លាចគេស្អប់ធ្វើអញ្ចោះខ្លាចគេមិនចូលចិត្តអីផ្សេងបើនៅតែគិតអញ្ចឹងយើងពិបាករស់ហើយរស់នៅត្រូវមានគោលការណ៍ជាមួយនឹងខ្លួនឯងរឿងមិនពេញចិត្តកុំធ្វើរឿងមិនមានប្រយោជន៍កុំធ្វើរឿងមិនចម្រើនកុំប្រព្រឹត្តបើគេមិនចូលចិត្តយើងក៏ហីទៅកុំបខំទេគ្មាននរណាមកធានាជីវិតធានាអនាគតរបស់យើងទេគេចូលចិត្តយើងក៏ដោយគេមិនចូលចិត្តយើងក៏ដោយបើជីវិតយើងរស់នៅគ្មានលទ្ធផលល្អគ្មាននរណាគេមកសាទរនឹងជីវិតយើងទេរៀនគោរពខ្លួនឯងឲ្យបានច្រើនបំផុតនៅក្នុងដំណើរជីវិតយើងមិនចាំបាច់គប់ចិត្តគេគ្រប់រឿងទេហើយក៏កុំខ្លាចនៅពេលដែលគេអត់ចូលចិត្តយើងគ្រីស្ទីណូរ៉ូណាល់ដូគាត់និយាយថាកុំខ្លាចគេមិនចូលចិត្តយើងបើសិនជាយើងរកឃើញគោលការណ៍រស់នៅមួយដ៏ត្រឹមត្រូវសម្រាប់ជីវិតយើងអ្នកខ្លះរស់នៅគឺខ្លាចគេមិនចូលចិត្តហើយធ្វើរឿងដែលក្បត់ជាមួយនឹងគោលការណ៍ខ្លួនឯងធ្វើរឿងដែលខ្លួនឯងអត់សប្បាយចិត្តទេអ្នកខ្លះអត់ចេះផឹកទេប៉ុន្តែដោយសារតែខ្លាចគេមិនចូលចិត្តបខំខ្លួនឯងឲ្យផឹកដែរអ្នកខ្លះអត់ចេះជក់ទេបខំខ្លួនឯងឲ្យចេះជក់ដែរព្រោះខ្លាចចូលគេមិនចង់រស់នៅកុំតម្រឹមខ្លួនឯងដើម្បីតម្រូវចិត្តអ្នកដទៃច្រើនពេករស់នៅកុំខ្លាចគេមិនចូលចិត្តយើងច្រើនពេករស់នៅត្រូវមានគោលការណ៍ជាខ្លួនឯងគ្មានអ្នកណាស្គាល់សុខទុក្ខយើងច្បាស់ជាងយើងខ្លួនឯងទេហើយគ្មានអ្នកណាមួយដែលរស់នៅឥតខ្ចោះនៅលើផែនដីនឹងហើយ